បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះបានមកជួបគ្នាសារជាថ្មីទៀតហើយបាទថ្ងៃនេះខ្ញុំបានកុំព្យូទ័រមករៀងកាំងកាំងអីចឹងណាកុំព្យូទ័រខ្ញុំរៀងកាំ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 ងប្រហែលជាមាន virus ច្រើនគឺទៅមាន folder តែ folder អត់បានកាណាវាច្រើនអញ្ចឹងបើសិនជាកុំព្យូទ័រយើងកាំងកាំងថាចៅតើយើងត្រូវធ្វើយ៉ាងណាដើម្បីធ្វើមិនឃើញឲ្យតែតែតែតើយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យកុំព្យូទ័រនេះវាដើរស្រួលវិញបាទតើតើនៅបញ្ហានេះខ្ញុំលើកនៅកម្មវិធីមួយចំនួនដើម្បីធ្វើមិនកុំព្យូទ័រយើងមកឲ្យមានបញ្ហាបាទតបងបងប្អូនអរគុណយើងមានសញ្ញាថាក្រោយនេះ Thai here to search អញ្ចឹង Thai here to search អញ្ចឹងមួយបងប្អូនមួយចំនួនគាត់ចេះហើយនេះខ្ញុំប្រើនៅលើ Windows 8 Windows 10 Windows 7ក៏ដូចតែគ្នាណាឥឡូវគាត់នេះខ្ញុំប្រើនៅលើ Windows 8ណាតបងបងប្អូនអរគុណយូរឲ្យតរ៉ាន់នេះនៅខាងលើនេះគឺរ៉ានស្រាប់តែនេះនេះបាទយ៉ាតែរ៉ានតែបាទរ៉ានអឺបន្ទាប់ពីឃើញរ៉ានទៅជាមួយបន្ទាប់ពីឃើញរ៉ានហ្នឹងបងបាយពាក្យថាភាគរយណាភាគរយវាលោបបានយ៉ាងនេះនេះធីមនេះគេបើលោបយកបាននេះភាគរយធីមភាគរយអញ្ចឹងមកណាបាទបន្ទាប់មកទៀតគឺអឺយើងអូខេមកបាទច្រើនញ៉េនេះនេះគេហៅថា folder អត់បានការណានេះ folder អត់បានការអញ្ចឹងយើងលុបវាចោលហើយណាឃើញទឹកវាបាទលុបវាចោលមកអឺនេះលុបតែ100ជាហើយយើងអានញូបាទអស់ណាអស់ហើយអឺបន្តមកទៀតនេះ step ទី1 step ទី2គឺយើងចូល RAM ដុល្លារចូលវា RAM ដុល្លារបាទហើយយើងយកវា RAM ហ្នឹងមកវា RAM ហ្នឹង RAM នេះតោះមកយក term នេះយកខាងក្រោមនេះនេះបាទ term ណាចុចលើហ្នឹងមកអូខេចុចលើហ្នឹងមកបន្តមកទៀតយើងយកវាថា OK នេះបាទនេះfolder folder អបង្ការណាខ្ញុំលុបវាវិញលុបវាទៀតហេអោះហ่าអឺ step ទី3 step ទី3ចូលកន្លែងហ្នឹងដែរហើយសេពវាថារ៉ាន់ទៀតមក run ហ្នឹងខាងលើហ្នឹងចុចហ្នឹងទៅមកសេពវាថា copy នេះណា perfect នេះ perfect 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 នេះបាទហើយញូបាទនេះ folder បានការដែរណាយើងលុបទៀតមក set folder បានការច្រើនតែអូខេលោកវិចារមក231 tim ឃើញទេច្រើនអញ្ចឹងហ្នឹងបាទអូខេលើបានហើយអស់ណាខ្ញុំទៅអញ្ចឹងយើងអាចស្រួលបន្តិចអត់តាន់ចប់ទេត្រូវយើងចូលពាក្យនៅកន្លែងពាក្យថា this នេះហ្នឹងនេះ this ថា PC PC មកតែមកចុចលើ drive C ទៅមកយកពាក្យថា property property នេះណាចូលបាន property អមរចូលពាក្យថា discipline discipline នេះ discipline ចឹងហើយ discipline ហ្នឹងមកបាទឥឡូវនេះកំពុងតែចាប់ផ្ដើមដំណើរការ scan បាទចាំមកបងប្អូនអរគ្នាចូលមកឡើងដល់នេះឃើញឡើងនេះឥឡូវយើងមើល folder ថា folder ណាដែលត្រូវចោលរឿងដល់ folder ហ្នឹងអស់ហើយប៉ុណ្ណឹងអញ្ចឹងខ្ញុំចូលកន្លែង clean មកនេះ clean up system file ហើយវាកំពុងតែដំណើរការនេះនេះ update page cap back cap full window update clean up បាទ
nó clip làm bây giờ mình đòi những người ta lươn xu lấy chứ nè là riêng là hai riêng là hôn đấy chẳng tới à. Ok, lấy những trong clean hai hai nè lấy xong cho cái ta ok ok ở đây ta vì ta dẫn ta delete on delete file on delete file thì kiểu delete file thì delete ok ok vừa đăng hai chỉ cần start được ở hai mình là phần đó là dùng việc ok đi mà và chắc không tới những ta dù về nhiệt thế vì ở mình tẹt tiền tẹt tẹt thế thì ta dù á à nhưng lúc mắm này lúc à không năm đây dương là cho đây là cho lúc cho chúng ta làm mà chẳng hao dự ca sạch mà có nó không tới những ta riêng sửa với thì riêng lớn sửa mà I just rule. Nếu bây giờ phật đó sẽ chạy chút một bộ phim mình đọc đi sống chọc thân chân là